ហើយរឿង23ម៉ឺនរបស់លោកឪសក់សគុំបាយហ្នឹងមតិគឺមិនច្បាស់លាស់ទេបងប្អូនស្ដាប់តែមួយខាងទេ គឺគ្មានខ្ញុំឯណាលោកឪឯណាទៅបោកលុយខ្ញុំគឺតាមពិតទៅគឺនិយាយអស់មកគឺលុយរកស៊ីការរកស៊ីខ្លះគឺខ្ញុំមិនអាចចេញមុខបានទេវាជាការរងារកស៊ីដោយសម្ងាត់ទិញវត្ថុណានៃចឹងទៅហើយវាចាញ់បោកគេគឺគាត់ដឹងដែរតែហើយក៏នៅកាលនៅរកស៊ីនឹងដឹងដែរតែថាខ្ញុំបាត់បង់អីខ្លះខ្ញុំខាតលើផលិតផលខ្ញុំខាតលើអើយផ្សេងផ្សេងមុខរបរផ្សេងផ្សេងកងទីនគេចាញ់បោកគេជួយបងប្អូនជួយនេះជួយធ្វើបុណ្យអ្នកនេះអ្នកនោះឃើញដឹងដែរតែហើយអ្វីក៏ជាប្រាក់ដែលខ្ញុំរកមកដែរហើយយើងបែកគ្នាហើយនេះនៅលើកកាយកកោះដល់ណាទៀត។